អូហូមកទៀតហើយនេះបាទធីមណាក្តីឡានកែច្នៃនិយាយទៅឡានឡានសើឡានកែច្នៃបាទនេះមានគ្រឿងចាក់មាន AX មានអឺខ្សាសើមានឡានកឡុកស៊ីម៉ង់មាន X ខ្នាតធំ X ខ្នាតតូចឡានបែនកង់10ឡានយីអឺបេអងឡានយីដប់មានមកចប់អានេះមានចប់អា X Volvo នេះអត់តន់ធ្វើឲ្យបាទទេបាទអត់តន់ធ្វើឲ្យទេដៃវាកត់ហើយអត់ប៉ែហ្នឹងសល់ដល់ទេបាទនេះហើយឡាននេះវិញចំណែកឡាននេះដាច់ក្តិតក្រោយនោះដាច់ដាច់ដែរអត់តន់ធ្វើឲ្យទេបាទនេះតវីដេអូថ្ងៃមុនហើយចំណែកអាអាកង់10នេះវាវាដាច់ជើងស្រាងបាទដាច់ជើងស្រាងនេះដាច់ជើងស្រាងបាត់ហើយអត់តន់ធ្វើឲ្យទេនេះអត់មានស្រាងទេស្រាងរបស់វាធ្លាក់ធ្លាក់ទៅហើយនេះវាដាច់ជើងស្រាងអត់តន់ធ្វើឲ្យដល់អញ្ចឹងវាស្ទះកែបាទនេះជើងស្រាងរបស់វាដាក់ចូលទៅបាទនេះវាដាច់តឹងសាហើយចំណែកខាងនេះអឺ excavator Esca Esca ខ្នាតអឺប្រភេទរបស់អឺនេះ Hyundai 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 អឺ320 320អានេះអាឡូកាន់ដីឯកថៃអាឡូកាន់ដីលេ AG នោះអានេះអាឡូកាន់ដីបាទនេះអាឡូកាន់ដីហើយចំណែកខាងនេះវិញខ្សែស្រជោគដីបាទនេះកម្មភាពជោគដីនេះជោគឲ្យមើលអូហោះហើយអត់ដីជោគទេបាទនេះវាអានេះទីលានកន្លែងចតគ្រឿងចាក់ទៀតដល់ចង់អត់មានដីជោគបាទនេះមើលសកម្មភាពលេងលេងទៅបាននេះ ហើយចំណែកខាងនេះវិញគឺជាឡានក្លុកស៊ីម៉ង់ឡានដឹកបតុងឡានអីបានមកចប់បាននេះយកទៅចាក់បានគ្រប់តម្រូវការរបស់បងប្អូនចង់ចាក់សាបចាក់លៀនចាក់គ្រឹះអីបានបាទទៅបានវាណាឡាននៅថ្មីបាទថ្មីជ្រើងទៅហ្មងនេះឡានក្លុកស៊ីម៉ង់បើបងប្អូនមានតម្រូវការអាចតាក់ទងមកបានបាទកុំភ្លេចជួយចុច like និង Subscribe អឺ YouTube ខ្ញុំម្នាក់មួយផងបាទអរគុណច្រើនជួបគ្នានៅវីដេអូថ្មីថ្មីក្រោយទៀត OK មកសុំតបន្តិចទៀតតនេះឡានអឺបញ្ជាក់ច្បាស់នេះឡានអឺឡានបែនម៉ាករបស់វាមកសុំកាមេរ៉ាទៅពីមុខម៉ាករបស់វាម៉ាក K77 មានអីរូបឆ្អីឲ្យអាចចេះទេបាទនេះមាន team មានអីទៀតមើល team អឺ family បងប្អូនល្អ team ឡាន team truck កម្ពុជា OK team truck កម្ពុជាចំណែកខាងនេះឡានអានេះវិញឡានក្លុកស៊ីម៉ង់នៅថ្មីបាទនៅថ្មីចែកត្មងនេះអាខាងនេះគឺជា excavator ខ្នាតធំបាទនេះខ្នាតយហើយធំណាស់បងប្អូនទោះតែដៃវាបាត់អត់តមានប៉ែទេបាទនេះធំណាស់ម៉ាក Volvo ស៊េរី2025 OK OK បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀត OK អរគុណច្រើន។